បានសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតនេះផងដែរខ្ញុំបាទនឹងលើកយកប្រមាណមួយដែលមានចំណងជើងថាបានស្រីស្អាតម្នាក់ទៀតហើយសៀបបន្តនឹងខ្ញុំសូមប្រកាសស្វែងរកបងស្រីដើម្បីជួយឧបត្ថម្ភដល់បងស្រីនៅសំលៀកបំពាក់ចំនួន5ឈុតលេលិបមុខចំនួន2ឈុតបាទតាមព័ត៌មាននិងរឿងរ៉ាវបន្តរបស់បងស្រីមានអត្ថន័យនិងខ្លឹមសារយ៉ាងណាសូមពុកម៉ែបងប្អូនចាំស្ដាប់និងទស្សនាទាំងអស់គ្នាមានការប្រកាសជួយដល់ក្មេងស្រីបេក្ខជនប្រឡងជាច្រើនអ្នកផងដែរបន្ទាប់ពីនាងមើលទៅគួរឲ្យអាណិតផងនោះភេទស្រីស្អាតម្នាក់បានបង្ហោះថានាងខ្ញុំប្រកាសស្វែងរកអូនស្រីដើម្បីជួយឧបត្ថម្ភដល់អូនស្រីនៅសំលៀកបំពាក់ចំនួន5ឈុតលេលិបមុខចំនួន2ឈុតនេះគ្រាន់តែជាទឹកចិត្តតិចតួចសម្រាប់អូនប៉ុណ្ណោះនេះមិនមានបំណងផ្សេងក្រៅពីអណិតស្រឡាញ់ចង់ជួយទេណាដូច្នេះបាទបងប្អូនណាបានស្គាល់លេខគាត់សូមប្រាប់នាងខ្ញុំផងណាឬអាចខលប្រាប់នាងខ្ញុំផងតាមរយៈឆាតឬខមមិនណាសូមអរគុណសូមជួយแชร์ឲ្យបានដល់បងស្រីផងបាទបាទគាត់ចង់ជួយបងស្រីបេក្ខជនបាទម្នាក់នេះបាទនៅខោអាវបាទ5ឈុតលេលិបមុខពីឈុតបាទបាទជាទឹកចិត្តដ៏ល្អរបស់គាត់មែនបាទបាទព្រមមិននេះក៏មានតែប៉ុណ្្នឹងហើយក៏សូមអរគុណសូមជម្រាបលា